បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតាមដានទស្សនាតាមរយៈ Channel គុនធា TV News ទាំងអស់ទីគ្រប់រាប់អានបាទនៅថ្ងៃនេះខ្ញុំបាននឹងលើកយកព័ត៌មានថ្មីមួយទៀតទាក់ទងទៅនឹងទីកម្ពុជារបស់យើងគឺបញ្ហាព្រំដែនហ្នឹងបាទដោយដែលលោកនាងបានដឹងរួចមកហើយថារយៈពេលចាប់ពីថ្ងៃទី28មកយើងមានបញ្ហាជាច្រើនទាក់ទងទៅនឹងបញ្ហាព្រំដែនជាពិសេសរឿងថៃដែលបាញ់ទាហានខ្មែររបស់យើងម្នាក់បានស្លាប់ហ្នឹងបាទរាជរដ្ឋាភិបាលកម្ពុជាបញ្ជាក់ថាខ្លួនបានសម្រេចថានឹងបញ្ជូនបណ្ដឹងពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែនជាមួយប្រទេសថៃនៅតំបន់ប្រាសាទតាមាន់តូចតាមាន់ធំតាក្របីនិងតំបន់3ទៅកាន់តុលាការយុត្តិធម៌អន្តរជាតិហើយក្នុងកិច្ចប្រជុំព្រំដែនជាមួយថៃនៅថ្ងៃទី14ខែមិថុនាខាងមុខនេះបញ្ហាតាក់ទងនឹងតំបន់ទាំង4ខាងលើនឹងមិនត្រូវបានដាក់បញ្ចូលក្នុងរបៀបវគ្គទេព្រោះទុកឲ្យ ICJ ជាអ្នកសម្រេចបាទកិច្ចប្រជុំនៅថ្ងៃទី14ខែមិថុនាខាងមុខនឹងរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃនឹងគឺអត់ដាក់របៀបវគ្គទាំង4នឹងចូលទេបាទក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី4ខែមិថុនាឆ្នាំ2025រាជរដ្ឋាភិបាលកម្ពុជាបញ្ជាក់ថាការយកករណីព្រំដែនកម្ពុជាថៃទៅតុលាការអន្តរជាតិគឺបង្ហាញឆន្ទៈរបស់ខ្លួនក្នុងការគោរពច្បាប់អន្តរជាតិនិងការដោះស្រាយដោយសន្តិវិធីដែលខុសពីការប្រើកម្លាំងវាយឆ្មក់ប្រដាប់អាវុធចូលដោយបំពានក្នុងទឹកដីរដ្ឋាភិបាលបាទក្នុងសេចក្តីថ្លែងការណ៍សរសេរថារដ្ឋាភិបាលថ្កោលទោសប្រឆាំងនឹងការប្រើកម្លាំងដោយមិនញញើតដៃនេះដែលជាការរំលោភយ៉ាងធ្ងន់ធ្ងរលើអធិបតេយ្យភាពបូរណភាពទឹកដីនិងគោលការណ៍នៃភាពជាអ្នកជិតខាងល្អដែលមានចែងនៅក្នុងអនុសារណៈនៃការយោគយល់គ្នានៅឆ្នាំ2000រវាងប្រជាជាតិយើងទាំងពីរកម្ពុជាបញ្ជាក់ថាបើថៃមិនសហការក្នុងការគោរពបញ្ជូនសំណុំរឿងទៅតុលាការយុត្តិធម៌អន្តរជាតិដីក៏កម្ពុជានឹងបន្តដំណើរការដោយឯករាជ្យលើករណីនេះដែរក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី4ខែមិថុនារដ្ឋាភិបាលថៃថាមិនចង់មានការប្តឹងតវ៉ាទៅតុលាការនោះទេសូមត្រឹមការចរចារកដំណោះស្រាយព្រំដែនជាមួយកម្ពុជាជាលក្ខណៈទ្វេភាគីដោយប្រើយន្តការគណៈកម្មការព្រំដែនចម្រុះដែលយើងហៅកាត់ថា JBC និងគណៈកម្មការព្រំដែនទូទៅដែលយើងហៅកាត់ថា JGBC បាទអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមសេដ្ឋកិច្ចលោកបណ្ឌិតជ័យតិចយល់ថាការមិនចង់យកករណីព្រំដែនទៅតុលាការយុត្តិធម៌អន្តរជាតិព្រោះថាថៃដឹងថាខ្លួននឹងមិនអាចឈ្នះក្តីនោះទេព្រោះឯកសារភស្តុតាងនិងកិច្ចព្រមព្រៀងរឿងព្រំដែនដែលថៃខ្លួនឯងចុះហត្ថលេខាទទួលស្គាល់ត្រូវបានដាក់តម្កល់នៅអង្គការសហប្រជាជាតិហើយឯកសារទាំងនេះហើយដែលតុលាការនឹងយកមកពិនិត្យមិនមែនជាឯកសារដែលថៃទទួលស្គាល់តែឯកតោភាគីខ្លួនឯងនោះទេលោកបន្តទៀតថាបើថៃមិនយល់ព្រមក្នុងដំណើរការក្តីនេះក៏ដោយតែ ICJ មានសិទ្ធិក្នុងការត្រួតពិនិត្យឯកសារដែលកម្ពុជាបានដាក់ហើយបើមានភស្តុតាងអំណាងគ្រប់គ្រាន់គ្រប់ជ្រុងជ្រោយនោះ ICJ នឹងពិចារណាហើយលទ្ធផលក្នុងការប្រកាសរបស់ ICJ បើថៃបដិសេធមិនទទួលស្គាល់វានឹងបង្ហាញភាពអាប់អោនរបស់ថៃលើឆាកអន្តរជាតិនិងបង្ហាញពីចរិតឈ្លានពានមកលើកម្ពុជាបញ្ហាព្រំដែនចំណុចប្រាសាទតាមាន់តូចប្រាសាទតាមាន់ធំប្រាសាទតាក្របីនិងតំបន់មុំ3បានក្លាយជាបញ្ហារកាំរកូសរវាងកងទ័ពថៃនិងកម្ពុជាមកជាយូរមកហើយរហូតមានការឈ្លានពានឆ្មក់ចូលមកបាញ់សម្លាប់ទាហានខ្មែរម្នាក់កាលពីព្រឹកថ្ងៃទី28ខែឧសភាដែលធ្វើឲ្យស្ថានភាពព្រំដែនកាន់តែកើនឡើងកម្ដៅបន្ថែមទៀតប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតក្នុងសមាជសភាព្រឹទ្ធសភាកាលពីថ្ងៃទី3ខែមិថុនាបានប្រកាសថាកម្ពុជានឹងបញ្ជូនករណីចំនួននៅតំបន់ទាំង4ទៅកាន់តុលាការយុត្តិធម៌អន្តរជាតិដើម្បីបញ្ចប់បញ្ហាដែលរ៉ាំរ៉ៃនេះនិង
ត្រូវបានអង្គសមាជបោះឆ្នោតគាំទ្រជាសម្លេងរួមឲ្យបន្តដំណើរការបណ្ដឹងនេះផងដែរបាទអញ្ចឹងដូចដែលលោកនាងបានដឹងហើយថានៅថ្ងៃទី3ហ្នឹងគឺសមាជរដ្ឋាភិបាលហ្នឹងហើយនៅគ្រានោះហើយដែលសម្ដេចធិបតីហ៊ុនម៉ាណែតក៏បានប្រកាសឲ្យថានឹងយករឿងទាំង4ហ្នឹងបាទតំបន់ទាំង4ហ្នឹងទៅកាន់តុលាការយុត្តិធម៌អន្តរជាតិដើម្បីឲ្យតុលាការយុត្តិធម៌អន្តរជាតិហ្នឹងរកយុត្តិធម៌ជូនកម្ពុជាហើយនៅក្នុងពេលហ្នឹងដែរគឺអង្គសមាជទាំងមូលបានបោះឆ្នោតគាំទ្រសម្លេងបាទជាសម្លេងយ៉ាងច្រើនកកមិនត្រឹមតែប៉ុណ្្នឹងទេដល់ពេលថ្មីនេះក៏មានតាមក្រសួងតាមស្ថាប័នផ្សេងៗក៏គាំទ្រទៅលើចំណាត់ការរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានឹងដែរបាទអរគុណដល់ពុកម៉ែបងប្អូនដែលតាមបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយពុកម៉ែបងប្អូនថ្មីដែលមិនទាន់ Subscribe សូមចុច Subscribe ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីនៅពេលដែលខ្ញុំបានបង្ហោះទៅអរគុណជួបគ្នានៅវីដេអូក្រោយទៀត